សាសាធុកាំងទូលព្រះបង្គំអង្គខ្ញុំព្រះករុណាសូមលើកហត្ថាឡើងប្រណម្យបង្គំទិសដៅចំពោះគុណនៃបរតនត្រៃទាំង3មានព្រះពុទ្ធរតន1ព្រះធម្មរតន1ដែលជារតនិងព្រះសង្ឃរតន1ដែលជារតនដ៏ដុងដំប្រសើរលើសលោកដោយសេចក្តីគេរវៈជាថ្លាដោយយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមន្ត្រីសង្ឃការកៈសង្ឃគ្រប់ឋានានុក្រមទាំងអស់ដោយគេរវៈជាថ្លាសពន្តរាយៈនិវេរណដ្ឋាំងដោយការតាំងបទនមស្ការមកបណេះមោះមីភយសន្ធអង្គរវិក្រភាពឧបទ្រពឧបវន្តភ័យអន្តរាយទាំងឡាយទាំងពួងដែលបំរុងនឹងកើតមានដល់សន្តានទឹកចិត្តទឹកបតីរបស់ញោមញាតសាទុសពបរោះស្រីប្រុសបជាពុទ្ធបរិស័ទនោះក៏សូមឲ្យបោវាសជៀសចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឡងតតនន្តរង្គធម្មង្គេសេសសាមិដតីអំពីបទនមស្ការនេះទៅតម្រូវលើអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីបានឱកាសពេលវេលានិងអរតនីយកនៅព្រះធម៌ដើម្បីមកសម្ដែងនៅក្នុងពិធីបុណ្យគម្រប់ខួប7ថ្ងៃនឹងបន100ថ្ងៃឧទ្ទិសកុសលជូនចំពោះវិញ្ញាណខន្ធឧបាសិកាវ៉ាន់វូន
ដែលទទួលមរណភាពកាលពីថ្ងៃទី24ខែមករាគ្រិស្តសករាជ2020ក្នុងព្រះជន្មាយុ63ឆ្នាំដោយរោគគៀពីកិច្ចកម្មវិធីបុណ្យនេះប្រារព្ធឡើងនៅថ្ងៃពុធទី26ខែមករាគ្រិស្តសករាជ2020ត្រូវនៅថ្ងៃទី5កើតខែមិថុនាឆ្នាំកុលឯកសពុទ្ធសករាជ2563ដែលប្រារព្ធឡើងនៅគេហដ្ឋានរបស់លោកស្រីបុត្រហេងស្ថិតនៅភូមិជើងទឹកកសង្កាត់ជើងទឹកក្រុងព្រៃវែងខេត្តព្រៃវែងខាងក្រោយសាលាបឋមសិក្សារោងដំរីផ្ដើមចេញពីសេចក្តីជ្រះថ្លារបស់ម្ចាស់ផ្ដើមទីនប្រធានផ្ដើមបុណ្យលោកស្រីបុត្រហេងត្រូវជាភរិយានៃសពលោកយាយប៉ាច់ត្រូវជាបងនៃសពលោកស្រីយ៉ងនាងនិងភរិយានិងស្វាមីត្រូវជាប្អូននៃសពលោកវ៉ែនវឿននិងភរិយាត្រូវជាកូននៃសពលោកវ៉ែនវិរៈនិងភរិយាត្រូវជាកូននៃសពលោកស្រីវ៉ែនសុកលីនិងស្វាមីត្រូវជាកូននៃសពលោកស្រីវ៉ែនណាវីត្រូវជាកូននៃសពលោកវ៉ែនសំអូនត្រូវជាកូននៃសពលោកវ៉ែនសារីមត្រូវជាកូននៃសពលោកស្រីរស់គុន្ធានិងស្វាមីត្រូវជាក្មួយនៃសពនិងលោកស្រីរស់សីថានិងស្វាមីត្រូវជាក្មួយនៃសពបូករួមជាមួយនឹងមិត្តភក្តិមរៈខ្លាជាច្រើនដល់កកប្រពឡើងជាកិច្ចកម្មវិធីបុណ្យនេះឲ្យកើតឡើងក្រោមការសោកស្ដាយអំពីអ្នកម្ដាយដែលក៏ទទួលមរណភាពទៅនេះតឧបាសិកាយំបើមិនជឿមើលក្ដាស់អាត្មាឃើញរូបតាទេហ្នឹងតែដាក់ឧបាសិកាអញ្ចឹងអាត្មាអានតាមក្ដាស់មិនមែនកំហុសអាត្មាទេនិយាយគ្នាហើយខុសត្រូវអីនិយាយគ្នាមុនមុនទេខុសឈ្មោះអាចកែតម្រូវត្រូវគ្នាបានតែខុសធัวចប់ហើយអញ្ចឹងលោកតាបាសកវ៉ែនវូនអញ្ចឹងមកអត់ប្រកបអាត្មាយល់ណាស់ហើយស្ងាត់ឲ្យជ្រាបឲ្យលោកខុសតឯងនិយាយថាឯងលោកនិយាយខុសចាំសោចសោចទៅញោមសោចសិនទៅចាំមើលតិចទៀតទឹកភ្នែកលើអញ្ចឹងពិធីបុណ្យនេះប្រារព្ធឡើងក្រោមការសោកស្ដាយចំពោះលោកឪពុកលោកតាលោកអ៊ំដែលកើតទទួលបរណភាពទៅកូនចៅប្រុសស្រីទាំងឡាយគ្មានអ្វីតបស្នងសងគុណចំពោះលោកអ្នកដ៏មានគុណឡើយមានតែការធ្វើបុណ្យឧទ្ទិសកុសលបញ្ជូនទៅឲ្យនៅក្នុងកិច្ចនៃព្រះពុទ្ធសាសនាយើងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ប្រកាសសម្ដែងថាបុគ្គលឯណាដែលស្លាប់បាត់បង់ជីវិតទៅហើយមិនមានអ្វីយកទៅតាមបានទេការអំពីសេចក្តីល្អនិងសេចក្តីអាក្រក់ដែលយើងតែងតែនិយាយថាកម្មខ្មៅនិងកម្មអាក្រក់ឬក៏ថាបុណ្យហើយនឹងបាបមនុស្សយើងម្នាក់ម្នាក់ញាតិញោមស្រីប្រុសប្រជាពតបរិស័ទទាំងឡាយកើតឡើងមកហើយតែងតែប្រព្រឹត្តនៅទង្វើជាកុសលនិងទង្វើជាអកុសលកាលណាបើសិនជាយើងមានសតិស្មារតីភ្លឺថ្លាច្បាស់ល្អ
មានការតាំងចិត្តល្អមានចិត្តជាកុសលនោះយើងប្រព្រឹត្តអំពើជាកុសលក៏ប៉ុន្តែប្រសិនបើសិនជាយើងប្រព្រឹត្តនៅអំពើជាអកុសលមានចិត្តមិនសូវល្អចិត្តមិនសូវស្អាតអំពើចិត្តនេះគិតតែអំពើជាអកុសលប្រកបជាទង្វើការប្រព្រឹត្តធ្វើរបស់យើងនឹងទៅជាទង្វើអកុសលដូចគ្នាចំពោះសត្វទាំងឡាយណាដែលបានធ្វើនៅអំពើជាកុសលរមែងបានទៅកើតសុគតិភពចំណែកបុគ្គលទាំងឡាយណាឬក៏សត្វទាំងឡាយណាធ្វើអំពើជាអកុសលរមែងទទួលប្រកាសជាក់ច្បាស់ទៅក្នុងទុគតិភពព្រះអង្គសម្ដែងថាសត្វពេសត្វតាមរិសន្តិមរណន្តហិជីវិតាំងយថាកម្មង កមិសន្តិបញ្ញបពលោបគានិរិយង បាបកម្មន្តាបញ្ចកម្មចសុគតិសត្វទាំងឡាយទៀងតែស្លាប់គ្រប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមាននៅសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់5ម្យ៉ាងទៀតសត្វទាំងឡាយនឹងឯងរមែងកាន់យកផលបុណ្យផលដែលខ្លួនបានសាងតាំងអំពីពេលមុនអ្នកដែលបានធ្វើបាបនឹងឯងតែធ្លាក់ចុះទៅសោយទុក្ខក្នុងនរកចំណែកខាងអ្នកបានធ្វើបុណ្យបំពេញកុសលរមែងបានទៅកាត់ទុក្ខសុគតិភពមានឋានសួគ៌ជាដើមតស្មាករយាករយាណនិច្ចយ៉ាងសម្បរាជិកំបញ្ញានៃបរលោកតស្មឹងបតិតថាហោតិបណិណំព្រោះហេតុដូច្នោះហើយសាស្តជនពជាពុទ្ធបរិស័ទទាំងឡាយហើយជាអ្នកមានសេចក្តីចង់បានសេចក្តីសុខដល់ខ្លួនគួរណាស់តែប្រញាប់ប្រញាល់ធ្វើនៅអំពើបុណ្យដែលជាគុណគឺអ្នកបច្ចុប្បន្នឡាយមានព្រះសម្មាសម្ពុទ្ធចម្ដាំដែលព្រះអង្គសរសើរឲ្យយើងនឹងធ្វើអំពើបុណ្យដែលជាគុណធ្វើឲ្យយើងនឹងបានរួចចាកទុក្ខណាព្រោះថាបុណ្យទាំងឡាយនឹងឲ្យរមែងជាទីពឹងពំនាក់ស្នាក់អាស្រ័យរបស់សត្វទាំងឡាយក្នុងប្រាក់លោកខាងនេះញាតញោមប្រជាពុទ្ធបរិស័ទទាំងឡាយកាលណាបើសិនជាយើងគិតតែអំពើបាបធ្វើទៅបាបនឹងមិនទាន់ឲ្យផលយើងនឹងនៅរីករាយជាមួយអំពើបាបនឹងប៉ុន្តែបើសិនជាបាបនឹងឲ្យផលកាលណាប្រកបណាស់ជាកោសេចក្តីសោកស្ដាយសោកសង្រោកសង្រេងអំឈឺចាប់មានទុក្ខកង្វល់ជាមួយនឹងសេចក្តីអំពើបាបទាំងអស់នោះលោកប្រៀបថាថ្នាំពឹសដែលបង្កប់ជាមួយនឹងទឹកឃ្មុំដែលពោពេញទៅឲ្យដកឲ្យជារសដល់ផ្អែមឆ្ងាញ់ឈ្ងុយឈ្ងប់យ៉ាងណាប៉ុន្តែលាយទៅដោយនៅថ្នាំពឹសថ្នាំពុលពេលដែលយើងមិនតន់បរិភោគយើងឃើញទឹកឃ្មុំនឹងចង់បរិភោគនៅពេលដែលយើងបរិភោគទឹកឃ្មុំនឹងកាលណាទៅញាតញោមស្រីប្រុសប្រជាពុទ្ធបរិស័ទទាំងឡាយថ្នាំពឹសថ្នាំពុលនឹងវាឲ្យផលវាផុតទៅកាន់ជាមួយនឹងរូបរាងកាយរបស់យើងពេលនោះយើងប្រកាសជាលំបាកក្នុងរូបរាងកាយយ៉ាងណាមិញអំពើអត្រកដែលបុគ្គលឃើញពីសម្បកខាងក្រៅថាជាអំពើល្អតាមពិតអំពើនោះជាអំពើអត្រកដែលធ្វើឲ្យសត្វលោកទាំងឡាយឈឺចាប់ខ្លោចផ្សានៅក្នុងប្រាក់លោកខាងនេះយ៉ាងណាមិញចំពោះឪពុកម្ដាយទាំងឡាយមានការពលិកម្មមានការជួយសម្ដោះប្រោះបណ្ដឹងចិញ្ចឹមបីបាច់ថារសាកូនចៅប្រុសស្រីដោយបការៈគ្រប់សពបែបយ៉ាងតាំងពីគាត់ចាប់ដៃគ្នារកស៊ីមានក្រុមគ្រួសារដែលបានបង្កើតជាបុត្រភក្តិដែលបង្កើតបានជាបុត្រាបុត្រីទាំងឡាយដែលយើងនិយាយថាកូនប្រុសកូនស្រីពេលនោះឯងឪពុកម្ដាយមិនដែលគិតខ្វាយខ្វល់អំពីភាពលឿយហត់ភាពលំបាករបស់ខ្លួនឡើយ
មានតែការខ្វាក់ខ្វះស្វែងឬក៏ការខិតខំស្វះស្វែងរកនៅទ្រព្យសម្បត្តិឬក៏ថវិកាផ្សេងផ្សេងដើម្បីទំនុកបំរុងចិញ្ចឹមបីបាច់នៅបុត្រធីតាកូនចៅប្រុសស្រីឲ្យបានសិក្សារៀនសូត្រមានសម្លៀកបំពាក់ស្លៀកពាក់មានចំណីអាហារបរិភោគមានផ្ទះស្នាក់អាស្រ័យនៅបានសិក្សារៀនសូត្រចប់ចុងចាប់ដើមហើយមានការរឹសនៅគ្រូសកលរៀបចំទុកដាក់ឲ្យរៀបអភិបិពាឬគ្រីបមង្គលការនឹងឲ្យកូនតាមសម័យកាលរបស់គាត់ទៀតនៅជាមួយគ្នានោះដែរលាយឡំជាមួយនឹងការធ្វើអំពើគ្រប់សពបែបយ៉ាងដោយការដែលយើងទាំងអស់គ្នានឹងឯងធ្វើនៅអំពើអក្រក់របស់យើងមិនដឹងអំពើល្អរបស់យើងមិនដឹងដែរលោកឧទាហរណ៍ថាកពុកម្ដាយហ៊ានពលីកម្មគ្រប់សពបែបយ៉ាងទោះជាអំពើនោះអក្រក់ក្តីអំពើនោះល្អក្តីក៏ធ្វើដែរឲ្យតែកូនបានសុខឲ្យតែកូនបានស្រួលលោកគិតនិយាយទៀតថានៅពេលដែលកពុកម្ដាយឃើញកូនបានសុខកូនបានស្រួលកពុកម្ដាយរីករាយក្នុងចិត្តភ្លេចអស់ហើយការនឿយហត់លំបាកតោកយ៉ាក់ក្នុងរូបរាងកាយក៏ប៉ុន្តែបើសិនជាកូននោះធ្វើអំពើអាក្រក់ធ្វើជាមនុស្សមិនល្អក្នុងសង្គមប្រកបណាស់ជាក់ណាស់ច្បាស់ណាស់កពុកម្ដាយជាអ្នកទឹកភ្នែកមុនគេណាយាយតាប្រុសស្រីដឹងហើយទឹកចិត្តឪពុកម្ដាយស្រឡាញ់កូនធំមហិមាមិនអាចយកអ្វីមកប្រៀបផ្ទឹមបានឡើយទាំងការពលីកម្មទាំងការដែលយើងទាំងអស់ដែលគាត់ទាំងអស់គ្នានោះគាត់ខំលះបង់គ្រប់សពបែបយ៉ាងទាំងពេលវេលាទាំងអាយុជីវិតរបស់គាត់ក៏គាត់ព្រមដែរឲ្យតែកូនបានសុខឲ្យតែកូនបានស្រួលហ្នឹងអញ្ចឹងមួយជីវិតរបស់ឪពុកម្ដាយមិនដែរមានសុខមានស្រួលទេញាតិញោមពុទ្ធបរិស័ទទាំងឡាយបើសិនជាគាត់ក្រីក្រលំបាកតោកយ៉ាកទៅនោះរឹតតែលំបាកខ្លាំងថែមទៀតប៉ុន្តែគាត់មិនដែលត្អូញត្អែរទេខ្ញុំនឹងលំបាកកាយនឿយចិត្តដោយសារកូនរបស់ខ្ញុំមិនចង់ធ្វើបែបហ្នឹងទេគឺអត់ទេឪពុកម្ដាយសុខចិត្តទទួលនៅសេចក្តីទុក្ខនោះដោយទាំងញញឹមទាំងតែទ្រង់នឹងរីករាយជាមួយនឹងអំពើដែលគាត់បានធ្វើល្អរបស់កូនហេតុដូច្នេះហើយកូនចៅប្រុសស្រីទាំងឡាយជាកូនល្អដឹងគុណឪពុកម្ដាយគូណាស់នំគ្នាកសាងសេចក្តីល្អប្រព្រឹត្តល្អដោយកាយក្តីដោយវាចាក់ដោយចិត្តក្តីជាមួយនឹងឪពុកម្ដាយកុំឲ្យឪពុកម្ដាយទឹកភ្នែកដោយសារយើងហ្នឹងញាតិញោមពុតបរិស័ទទាំងឡាយកលកើតតែម៉ែនៅរស់កើតតែពុកនៅរស់កូនចៅក៏បិចិញ្ចឹមបីបាច់ថែរក្សាជួយធ្វើកិច្ចការងាររៀនសូត្រឬក៏កិច្ចការងារផ្សេងៗរបស់គាត់ដែលគាត់មានឬក៏យើងចិញ្ចឹមបីបាច់បច្ច័យលុយកាក់ចំពោះគាត់ដោយគ្រប់សពបែបយ៉ាងជាពិសេសគឺត្រូវតែថែរក្សាពូជពង្សវងត្រកូលរបស់មាតាបិតាពុកដែលរបស់យើងបានល្អកុំឲ្យធ្លាក់ឬក៏មានប៉ះពាល់ស្អីកិត្តិយសកេរ្តិ៍ឈ្មោះរបស់ពុកម្ដាយក្រុមគ្រួសាររបស់យើងត្រូវគោរពបដិបត្តិធ្វើខ្លួនឲ្យជាកូនល្អស្ដាប់តាមអាវ៉ាស្ដាប់តាមបង្គាប់របស់ឪពុកម្ដាយគាត់បានហាមបានប្រាមបានស្ដីបដៅថែថាពេលដែលគាត់ស្លាប់បាត់បង់ជីវិតដូចថ្ងៃហ្នឹងអញ្ចឹងកូនចៅប្រុសស្រីនាំគ្នាធ្វើបុណ្យតក្កិណានុបទានឧទ្ទិសកុសលជូនទៅឲ្យគាត់តាមរយៈសេចក្ដីល្អរបស់យើងអញ្ចឹងហើយបាននាំគ្នាចំណាក់ច្រាក់ចាយធនធានដ៏មានតម្លៃចំណាក់ច្រាក់ចាយទាំងពេលវេលាដើម្បីធ្វើបុណ្យនេះឲ្យកើតឡើងដើម្បីបានជាបុណ្យកុសលជូនចំពោះលោកឪពុកអ្នកម្ដាយ
ព្រោះថាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ប្រកាសសម្ដែងហើយញាតិញោមប្រជាពុទ្ធបរិស័ទទាំងឡាយអនិមិត្តកថាធាត់ដែលយើងមិនអាចណាដែលយើងមិនអាចប្រៀបដឹងឬកំណត់បានព្រះអង្គសម្ដែងថាមាន5ញាតិញោមដោយព្រះអង្គសម្ដែងថាមាន5នេះធាត់នឹងគឺទី1ព្រះអង្គសម្ដែងកាលជីវិតប៉ុណ្ណាជីវិតរបស់យើងញាតិញោមព្រះអង្គសម្ដែងជាពគាថាជីវិតជាធិកាយោចៈទេវៈនិមិត្តបតੰកតិបញ្ចេតេជីវលោកាស្មអនិមិត្តានានយរេព្រះអង្គសម្ដែងថាធម៌ដែលមិនអាចកំណត់កត់បញ្ជាថាមួយគឺជីវិតណាស់ញាតិញោមជីវិតហើយទី2នឹងគឺព្រះអង្គសម្ដែងថាជាធិហើយទី3នឹងកាលទី3ស្ថានិកាដាក់ចុះនៅរូបរាងកាយនឹងទី4នឹងឯកតេណាទី4នឹងកតេកាលណាបើយើងស្លាប់អំពីជាតិនេះទៅនឹងទៅកើតទីណាក៏យើងអត់ដឹងដែរអញ្ចឹងធម៌ទាំងអស់នេះព្រះអង្គសម្ដែងជីវិតរបស់យើងកើតឡើងមកហើយញាតិញោមពុទ្ធបរិស័ទកាលណាដែលកើតឡើងមកហើយប្រកបណាស់ជាក់ណាស់ច្បាស់ណាស់នឹងជួបនៅសេចក្តីស្លាប់ប្រប្រាស់ចាននារីបងប្អូនកូនប្រពន្ធប្តីស្រីឪពុកម្ដាយកើតឡើងមកហើយប្រកបជាឪពុកម្ដាយនឹងថ្ងៃស្លាប់ទៅវិញជាក់ជាមិនខានណាយើងអាចខត់ទេយើងស្រឡាញ់ឪពុកម្ដាយយើងស្រឡាញ់បងប្អូនស្រឡាញ់អ៊ំស្រឡាញ់ធំស្រឡាញ់ក្មួយប៉ុណ្ណាក៏ដោយក៏ប៉ុន្តែនៅពេលដែលសេនារបស់មច្ចមាគឺសេចក្តីស្លាប់មករត់ទៅទន្ទ្រានហើយយើងខត់ទៅឈប់អើខ្ញុំស្លាប់សុំជីវិតនឹងឈប់អើខ្ញុំស្លាប់សុំត្រឹមតែ5ឆ្នាំ10ឆ្នាំដោយហើយទៅសុំត្រឹមតែ1ខែ2ខែឬក៏1ថ្ងៃ2ថ្ងៃក៏សេចក្តីស្លាប់អំណាចរបស់មច្ចមានេះมันអាចស៊ីសំណោកសោកបានបានដែរมันអាចអត់អោនអត់បានដែរពេលវេលាការត្រឹមណាគឺស្លាប់ត្រឹមនោះហើយកុំថាអ្នកមានអ្នកក្រអ្នកក្រអ្នកខ្សត់អីគឺអត់ទេអ្នកមានប៉ុណ្ណាក៏ស្លាប់អ្នកក្រប៉ុណ្ណាក៏ស្លាប់ដោយលោកនិយាយឡើងពាក្យថាណាមុននិងក្រោយបើមិនកប់គឺដុតបើមិនដុតគឺកប់មកកញ្ចប់ដាក់លើផ្ទះប៉ុណ្ណឹងឯងដល់ហើយទៅគេមិនហ៊ានទុកកញ្ចប់ឆ្អឹងរបស់ពុកម្ដាយនៅលើផ្ទះទៀតខ្លាចឡងកូនឡងចៅទៅគេយកទៅបោះចោលឬក៏យកថ្លុងចោលទៅចាក់ដីក្នុងវត្តទៅចាំអេតចាយណាមស្រូលហ្នឹងយកចាក់យកកោទៅលក់អស់បាត់ទៀតហ្នឹងតាមមុនកោស្ពាន់ណាញាតិញោមគេចាក់ឆ្អឹងខ្មោចនឹងពេញចាក់ដីទៅគេយកកោលក់អស់ទៀតហ្នឹងអញ្ចឹងជីវិតយើងកើតឡើងមកហើយនឹងប្រកបជាមានការបែកធ្លាយទៅវិញជារឿងធម្មតាចំណុចទី2ញាតិញោមប្រជាពុទ្ធបរិស័ទកាលៈឬក៏កាលញាតិញោមអាចខត់ទេកាលមុនខ្ញុំនៅក្មេងសម្រាប់ខ្ញុំក្មេងរហូតមកកាលមុនខ្ញុំ8-10ឥឡូវសូម8-10ទៀតមកមិនចាំ50អីទេអត់ទេញាតិញោមមិនអាចទេកាលមុនវ័យយើងនៅក្មេងណាដែលលោកនិយាយថារូបល្អគួរស្រឡាញ់តែចៃល្អចិត្តកំណត់ជាមិនយូរប៉ុន្មានរូបត្រូវជរាតែចិត្តល្អជាមិនជរាឡើយថ្ងៃនឹងយប់ចេះតែកន្លងផុតទៅអ្វីចេះបដូរផ្លាស់ទៅអញ្ចឹងយើងកាលពីមុនពីក្មេងឥឡូវនេះផ្លាស់បដូរមកដល់ចាស់នេះយើងខត់ខាំងបានទេអត់ទេកាលណាបើសិនជាចាស់នេះហើយប្រកបណាស់ជាមានជរាភិយាធិញាតិញោម
ញាតិញោមអាចខាត់បានទេជាធិកកុំឈឺក្បាលឈឺក្បូនសរសៃសរសងលោកតពាកធ្វើឈឺក្បាលរលមុខចុកពោះជំងឺកាពះពោះវិញគ្រុនឈាមផ្ដាសាយខាត់បានទេអត់ទេអត់អាចខាត់បានទេកាលណាបើរូបរាងកាយនេះប៉ះជាមួយនឹងធាតុអាកាសឬក៏ចិត្តពលខាងក្រៅបើកត់ជាបង្កឡើងជាមេរោគកើតឡើងហើយយើងឈឺឆ្កាត់គ្រប់សពបែបយ៉ាងវារួមផ្សំជាមួយនឹងអវយវៈរបស់យើងផងដែរញាតិញោមពុទ្ធបរិស័ទអវយវៈរូបរាងកាយយើងនេះប្រៀបដូចជារទេះអញ្ចឹងដែរញាតិញោមញាតិញោមសក្តិពិចារណាមើលរទេះការបើកការធ្វើឡើងថ្មីស្រួលបណាអត់ប្របាកទេញាតិញោមស្ទន់ណាស់អាទេះគូរទេះគូស្រួលណាស់អត់ប្របាកទេណាអត់ប្របាកក្នុងការបឬក៏ធ្វើដំណើរទេប៉ុន្តែនៅពេលដែលប្រទេសហ្នឹងវាចាស់ក្រំព្រៀទៅបូតដល់20ឆ្នាំទៅវាប្រកាសជាមានការលំបាកហើយបន្តិចទៅអាឡុងក៏ផ្លូវបន្តិចទៅអាឡុងកម្មបាក់កម្មបាក់អីអញ្ចឹងទៅយ៉ាងណាមិញរូបរាងកាយរបស់យើងនេះដូចគ្នាដូច្នោះដែរកើតឡើងមកល្អសដៃជើងបញ្ញវៈគ្រប់សពបែបយ៉ាងនៅពេលដែលវ័យវឌ្ឍនាការចម្រើនទៅបានចាស់បន្តិចម្ដងបន្តិចម្ដងថ្ងៃនឹងយប់ចេះតែកន្លងផុតទៅរូបរាងកាយអវយវៈសក្តិពីងកាយរបស់យើងនេះដៃជើងកជាភ្នែកចំហដាតកាយគ្រប់សពបែបយ៉ាងសក្តិពីងកាយនេះប្រកបចិត្តត្រមដូចគ្នាណាបើយើងឈឺដៃឈឺជើងទៅមិនអីទេឈឺចង្កេះឈឺអីទៅនោះកាយយ៉ាប់មែនតើពិសេសនឹងឯងគឺណញាតិញោមឈឺនៅរូបរាងកាយរបស់យើងគឺឈឺពីខាងក្នុងគឺចិត្តរបស់យើងណាបើអង្គសម្ដែងហើយបើយើងអប់រំចិត្តបានល្អរូបរាងកាយយើងនឹងឈឺមិនជាបញ្ហាអីទេអាចព្យាបាលរោគតាមសកលខាងក្រៅបានប៉ុន្តែបើឈឺចិត្តបើចិត្តនឹងគិតតែអំពើអាក្រក់នោះពិបាករោគតាមព្យាបាលបានណាមានតែព្រះធម៌ទេដែលអាចព្យាបាលបានអញ្ចឹងបានជាយើងខំលុតពុតលុតដំស្ដាប់នៅព្រះធម៌ព្រះអង្គសម្ដែងហើយចិត្តតាំងគុតតាំងសុខាវហង្សបុគ្គលឯណាបានអប់រំកាយចិត្តនេះបានល្អបុគ្គលនោះឯងរមែងនាំមកនូវសេចក្តីសុខហ្នឹងឯងចំណុចទីនេះដែលអាត្មាចង់លើកឡើងមកនិយាយថាកាលនៅក្មេងដៃជើងរត់ដើរចង់ហក់ចង់លោតឯបានគ្រប់សពបែបយ៉ាងប៉ុន្តែវ័យរៀងចាស់បន្តិចទៅដូចនិយាយតាមលើទាំងនេះចង់ទៅរត់ប៉ុណ្ណឹងជាមួយក្មេងក៏មិនអាចដែរគំថាឡើយទៅរត់ប៉ុណ្ណឹងត្រឹមតែអង្គុយស្ដាប់ធម៌2ម៉ោង3ម៉ោងអីហ្នឹងប្រែប្រួលប្រែប្រួលហ្នឹងគឺឈឺចង្កេះឈឺចង្កងឈឺដៃឈឺខ្នងអីអញ្ចឹងទៅអាហ្នឹងហើយដែលលោកឲ្យឈ្មោះថាជរាគឺក៏ព្យាធិដែលវារត់រៀនទន្ទ្រានរូបរាងកាយនេះដោយមិនដឹងខ្លួនមិនតាន់បានធ្វើអ្វីល្អផង20ឆ្នាំកន្លងផុតស្លាស់វ័យក្មេងអស់ទៅយ៉ាងរហ័សនៅសារថ្ងៃចាស់ថ្ងៃជរាបណ្ដាថ្ងៃចាស់ជរាខ្លួនថ្ងៃមួយចំនួនត្រូវមានរោគានិងមានពេលវេលាមួយគ្រប់គ្នាគឺពេលវេលាត្រូវស្លាប់មរណាអនុមោទនីអញ្ចឹងត្រីមហាទៅយាយអើយហាជាងហើយញោមខ្លះចិត្តជាងផងក៏មិនដឹងដែរចង់ទៅរត់ប៉ុណ្ណឹងជាមួយក្មេងមិនបាច់ទេអង្គុយឲ្យទៅស្រួលទៅបានហើយអញ្ចឹងញាតិញោមរូបរាងកាយរបស់យើងនេះគឺវាអញ្ចឹងអញ្ចឹងជាធិអញ្ចឹងទី1ជីវិតទី2ណាគឺកាលហើយទី3ជាធិទី4ការដាក់ចុះនៅរូបរាងកាយឬក៏ទីស្ថានដាក់ចុះនៅរូបរាងកាយ
ញាតិញោមដឹងទេថារូបរាងកាយរបស់យើងនេះមាននឹងដាក់ចុះដោយរបៀបណាដាក់ចុះនៅពេលដែលយើងមានវ័យជរាខ្លាំងហើយនឹងមានរោគទាំងឡាយរោគព្រឹទ្ធិន្ទ្រានហើយទីដាក់ចុះទៅរូបរាងកាយរបស់យើងមានតែមួយគត់គឺនៅលើផែនដីញាតិញោមនៅលើផែនដីញាតិញោមសាកិតពិចារណាមើលមនុស្សយើងស្លាប់ទៅទៅណាមិនចិត្តបោជីហើយបោជីនៅណាមិននៅលើផែនដីហើយបាត់ទៅកប់កប់នៅណាមកកប់នៅលើនៅក្នុងផែនដីដដែលអញ្ចឹងទីដាក់ចុះទៅរូបរាងកាយរបស់យើងគឺនៅលើផែនដីហ្នឹងឯងផែនដីនេះឬក៏យើងហៅថាជាព្រះធរណីនេះរបស់បែបណាក៏ទទួលយកព្រមដែរល្អអាប្រក់សខ្មៅឆ្អេះឆ្អាបស្អុយប៉ុណ្ណាក្អូបឈ្ងុយប៉ុណ្ណាក៏យកបានដែរទីបំផុតសូមបិទរូបរាងកាយរបស់យើងឲ្យយើងខំធ្វើឲ្យរូបរាងកាយនោះល្អតបតៃស្អិតស្អាងរាងកាយនោះព្រឹបស្អាតបែបយ៉ាងជីវិតឈប់ដកដង្ហើមឈប់មានរូបរាងកាយឡងសម្បើមហ៎ស្ដាប់បានទេញោមថ្មអោនតិចទៅឡងអញ្ចឹងបច្ច័យញាតញោមមួយណារូបរាងកាយរបស់ជំនេះគឺត្រូវដាក់ចុះឬក៏កប់នៅលើផែនដីហើយផែនដីនេះទៀតសោតកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធដំបូងដៃបំផុតដែលមានពួកមារទាំងឡាយមកផ្ចាញ់ព្រះអង្គយកផែនដីនេះជាកសិនសាស័យថាមានតែផែនដីនេះទេដែលដឹងថាព្រះអង្គបានកសាងសន្សំបារមីអស់ប្រមាណអសង្ខ័យប្រមាណសែនកាប់ទើបបានត្រាស់ដឹងសំបីតែពួកពលសេនារបស់មារទាំងឡាយមកផ្ចាញ់ព្រះអង្គក្តីក៏ព្រះអង្គអត់មានការក្រែងញើចំពោះសេនារបស់ទេវតាមារនឹងដែរទីបំផុតមារទាំងឡាយចោះចាញ់ព្រះសម្មាសម្ពុទ្ធដោយសារបារមីរបស់ព្រះអង្គដោយពាក្យសច្ចៈរបស់ព្រះអង្គនិងដោយមាននៅផែនដីនេះជាកសិនស័ក្តិសិទ្ធិរបស់ព្រះអង្គហ្នឹងហើយអញ្ចឹងបច្ច័យញាតិញោមឡើងវិញព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងធម៌តម្រំទន្សំបារមីត្រាស់ដឹងធម៌អស់បុរសង្ខ័យក្មែមិនស្អាតកាប់ផែនដីនេះអាចរលឹកដឹងបានជាកសិនស័ក្តិចំពោះព្រះអង្គអញ្ចឹងរូបរាងកាយរបស់ព្រះអង្គនោះញាតិញោមមើលក៏បូជាដែរក៏បូជាដែរញាតិញោមណាហើយចុះតម្រំរូបរាងកាយរបស់យើងនេះប្រកបណាស់ជាបូជាដែរហើយនៅពេលដែលយើងបូជាចប់រូបរាងកាយនេះនឹងคลายទៅជាធាតុទាំង4ទៀតហើយមានដីទឹកភ្លើងខ្យល់ញាតិញោមមើលលោកឧបមាថាអញ្ចឹងញាតិញោមឧបមាថារូបរាងកាយរបស់យើងហ្នឹងទាំងអស់ហ្នឹងឆ្អឹងរាងកាយទាំងអស់ហ្នឹងបើសិនចាប់ពីយើងកើតមករហូតដល់ថ្ងៃហ្នឹងចាប់ពីយើងមានកំណើតកើតមកកើតហើយចាស់ចាស់ហើយឈឺស្លួយស្លាប់កំរាស់ឆ្អឹងហ្នឹងកំរាស់ភ្នំព្រះសណែរុវាយហើយចំណាយឈាមឬក៏អីរបស់យើងនឹងរបស់ធុរីនឹងគឺប្រហែលជាទឹកមហាសមុទ្រហើយអញ្ចឹងច្រើនណាស់មិនអាចករណីបានទេយ៉ាងណាមិញរូបរាងកាយរបស់យើងនេះទោះជាល្អប៉ុណ្ណាក៏ដោយក៏នៅតែមានការដាក់ចុះនៅលើផែនដីនេះជាក់ជាមិនខាននឹងចំណុចទី4អាចចំណុចទី5គឺកតិញាតញោមពុទ្ធបរិស័ទទាំងឡាយពេលដែលយើងស្លាប់ទៅយើងអាចខ្វាត់យើងអាចដឹងទេកំណត់ដឹងទេថាខ្ញុំ
ខ្ញុំស្លាប់ពីមនុស្សនឹងទៅនឹងទៅកាច់ទេវតាឬក៏កើតជាមនុស្សឬក៏កើតសត្វអេរិឆានអត់អាចដឹងទេលើកលែងតែព្រះសម្មាសម្ពុទ្ធទេដែលអាចដឹងកំណត់ដឹងសម្គាល់បានប៉ុន្តែចំពោះយើងទាំងអស់គ្នានេះជាបឋមជននេះមិនអាចទេញាតិញោមមិនអាចទេប្រកបណាស់ជាស្លាប់ទៅហើយយើងដល់ឲ្យដឹងដោយសារយើងធ្វើអំពើញាតិញោមធ្វើអំពើមិនហ្នឹងដឹងធ្វើអំពើល្អអ្នកធម៌អ្នកអាអ្នកសន្សំបុណ្យកុសលគ្រប់សពបែបយ៉ាងចឹងស្លាប់ទៅទៅកើតទេវលោកហើយឬក៏កើតជាមនុស្សទៀតហើយប៉ុន្តែយើងដឹងប្រកបទេអត់ដឹងទេឧទាហរណ៍ទៅដល់កូនចៅយើងកូនចៅនឹងដឹងគុណឪពុកម្ដាយធ្វើបាបឪពុកម្ដាយវាយដំច្រាមធាក់ឪពុកម្ដាយធ្វើបាបផ្លូវចិត្តផ្លូវរត់ឪពុកម្ដាយអញ្ចឹងកូននឹងកើស្លាប់ទៅកើក្នុងនរកហើយយើងដឹងថាអញ្ចឹងប៉ុន្តែប្រកបទេអត់ទេញាតិញោមអាត្មាសូមបើកកញ្ចក់តូចមួយឯងមនុស្សយើងពេលខ្លះខំធ្វើបុណ្យជាតិនឹងដាក់បាត់លោកផងទៅវត្តផងរក្សាសិលផងបុណ្យទានផ្សេងផ្សេងផងគ្រប់សពបែបយ៉ាងដល់ទៅពេលហើយគាត់នឹងឈឺនោះឈឺបន្តិចទៅស្លាប់ប្អូនបន្តិចទៅស្លាប់ក្មួយបន្តិចស្លាប់កូនហើយខ្លួនគាត់នឹងក៏ឈឺទៀតការមុខក៏ដូចជឿធัวដែរជឿបុណ្យដែរធ្វើបុណ្យបាបប៉ុន្តែទៅពេលធ្វើបុណ្យណាស់ទៅក៏តែឈឺណាស់ទៅតើទៅពេលមែនតែនទៅគាត់លែងជឿបុណ្យញាតិញោមលែងជឿបុណ្យអញឃើញធ្វើបុណ្យដែរបានសក់អីផងអាគេនោះគ្រឹកគេដើរលួចដើរឆក់ដើរប្លន់កេងប្រវាញ់គេនោះឃើញបានសក់អើយបានសក់ដែរប៉ັດប្រាស់គេតែមានជំងឺអីផងអ្នកខ្លះធ្វើបែបហ្នឹងដោយសារជំងឺគាត់មិនទាន់ជាក់ច្បាស់នៅក្នុងព្រះពុទ្ធសាសនាជឿដែរជឿដែរតែប៉ុន្តែឆ្ងល់ដែរញាតិញោមមកពីអីដែលយើងនឹងធ្វើបុណ្យរាល់ថ្ងៃហ្នឹងហើយបុណ្យនឹងវាមិនទាន់ឲ្យផលដល់ពេលបុណ្យមិនទាន់ឲ្យផលអាបាបយើងពីមុនមកនោះវាឲ្យផលមុនទៅយើងឈឺយើងចុកយើងចាប់ទៅយើងប៉ាត់ប្រាស់ទៅយើងស្អប់បុណ្យនឹងទៀតណាស្អប់បុណ្យនឹងទៀតប៉ុន្តែបុណ្យនោះញាតិញោមដែលយើងធ្វើហើយវាអត់ស្អប់យើងទេវាអត់ស្អប់យើងទេនៅពេលដែលយើងធ្វើហើយបុណ្យនឹងចម្រើនដល់យើងជានិច្ចណាអាត្មាលើកឡើងមួយថាពាក្យមកថាយើងច្រើនតែភ្លេចបុណ្យប៉ុន្តែបុណ្យមិនដែលភ្លេចយើងទេឥឡូវអាត្មាសួរដោយឆោតមួយមានញោមណាខ្លះទៅវត្តភ្លេចថ្ងៃសិលទៅសុំសិលភ្លេចថ្ងៃសិលមានទេញោមបើហាក់ជាមិនខ្វះទេមើលតើទៅវត្តរាល់ថ្ងៃគឺហ្នឹងអីហើយហ្នឹងពេលខ្លះទៅវត្តទៅបុណ្យភ្លេចថ្ងៃសិលហើយប៉ុន្តែនឹងមិនមែនថាមកពីញោមមិនទេដោយសារការងារច្រើនឬក៏រវល់ច្រើនអញ្ចឹងទៅក៏ភ្លេចក៏មានដែរប៉ុន្តែអាត្មាលើកឡើងថាពេលខ្លះយើងធ្វើបុណ្យរាល់ថ្ងៃគង់តែភ្លេចថ្ងៃសិលអ៊ីចុះតម្រាំអ្នកគ្នាម្ដាយចូលវត្តនោះភ្លេចអត់តាមស្រូនោះសួរថ្ងៃហ្នឹងប្រមាណកើតប្រមាណរយហើយដូចគុណខ្ញុំក៏ណាភ្លេចអស់ហើយហ្នឹងអញ្ចឹងអាត្មាបញ្ជាក់មកវិញថាមនុស្សយើងច្រើនតែភ្លេចបុណ្យប៉ុន្តែបុណ្យមិនដែលភ្លេចយើងទេសម្រាប់កតេកំណត់របស់យើងយ៉ាងណាមិញដូចគ្នាយើងខំធ្វើបុណ្យធ្វើកុសលចិត្តនេះដែលយើងកំណត់ថាចិត្តក្រោយយើងបានកើតជាមនុស្សទេក៏យើងមិនអាចថាបានចិត្តក្រោយយើងបានទៅកើតជាទេវលោកក៏មិនអាចថាបានដែរនិស័យឬក៏អាស្រ័យទៅលើកម្មផលរបស់យើងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ប្រកាសសម្ដែងថាយាតិសង្កបប
យតិសង្ឃលបតេបញ្ញាយតិសង្ឃលបតេបញ្ញាតតិសន្តេបញ្ញាប្រែថាបុគ្គលសាប្រុសឬក៏ដាំដុះនៅពូជណាទទួលបានផ្លែផ្កាផលនៅពូជនោះនឹងអត្តន័យមកខ្មែរប៉ុណ្ណឹងបើយើងដាំស្រូវបើកត់ជាទទួលបាននៅផ្លែផ្កាវិញគឺស្រូវហើយតែបើយាយដាំពោតដាំសណ្ដែកប្រកបជាទទួលបានផលពោតផលសណ្ដែកយ៉ាងណាមិញចំពោះអំពើដែលយើងបានធ្វើអាក្រក់ក្តីល្អក្តីក៏ទទួលបានផលបែបនោះដែរដូចគ្នាដែរអញ្ចឹងបុណ្យដែលយើងបានធ្វើបាបដែលយើងបានធ្វើយើងខ្លួនឯងជាអ្នកទទួលហើយសត្វលោកទាំងឡាយតែងតែប្រព្រឹត្តតាមកម្មណាប្រព្រឹត្តតាមកម្មដែលយើងបានសាងគ្រប់ប្រាញ្ញាញោមពុទ្ធបរិស័ទណាគ្រប់អញ្ចឹងបុណ្យដែលយើងសាងហើយគឺរមែងឲ្យផលបាបដែលយើងសាងហើយក៏រមែងឲ្យនៅផលដែរអញ្ចឹងញាតិញោមទាំងឡាយត្រូវជ្រាបថាកតិរបស់យើងគឺមិនអាចកំណត់សម្គាល់បានទេគឺអាស្រ័យទៅលើកម្មហើយនឹងផលដោយសារទ្រឹស្ដីនៃព្រះពុទ្ធសាសនាព្រះអង្គសំដែងទៅលើកម្មហើយនឹងផលញាតិញោមណាកម្មនឹងផលបុគ្គលសាប់ព្រោះធ្វើអំពើណាទទួលបានផ្លែផ្កាអំពើនោះយ៉ាងណាមិញក៏សរបុណ្យគឺមិនលាយឡំជាមួយនឹងអំពើបាបឡើយប៉ុន្តែអនុមោទនីអញ្ចឹងអាត្មាបច្ចៈញាតិញោមមកវិញថាធម៌5យ៉ាងដែលយើងមិនអាចកំណត់បង្កប់បញ្ជាបានមាន5ទី1ជីវិតហើយទី2ហ្នឹងគឺកាលហើយទី3ហ្នឹងគឺព្យាធិទី4ការដាក់ចុះទៅរូបរាងកាយរបស់យើងហើយទី5ហ្នឹងឯងគឺកតិឬក៏យើងនិយាយថាការកើតនិងការស្លាប់ហើយយកកំណត់កើតជាអ្វីគឺយើងមិនអាចដឹងបានទេកាលណាបើយើងដឹងវត្ថុទាំងអស់នឹងហើយញាតិញោមពុទ្ធបរិស័ទកាលណាបើយើងដឹងចឹងហើយយើងនឹងភ័យខ្លាចជាមួយនឹងសេចក្តីស្លាប់ប៉ុន្តែទន្ទឹមនឹងការភ័យខ្លាចជាមួយនឹងសេចក្តីស្លាប់យើងត្រូវតែស្វាស្វែងឬក៏ប្រមែប្រមូលនៅសេចក្តីល្អឲ្យបានច្រើនចំពោះខ្លួនយើងសិនណាឲ្យបានខ្លួនចំពោះខ្លួនយើងសិនមានការសង្រោមមានការឲ្យទានមានការរក្សាសីលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងបើគ្មានសីលទេណាញាតិញោមបើគ្មានសីលទេប្រកបណាស់ជាក់ណាស់ច្បាស់ណាស់វងវិញវង្វាន់អស់ហើយញាតិញោមមើលមិនខ្វះទេអ្នកឈួតពីលីអាវាសាយគ្រប់សពបែបយ៉ាងដោយសារអីដោយសារការគ្មានសតិហើយការគ្មានសតិនេះសារអីដោយសារគ្មានសិលទៀតអញ្ចឹងសិលអាចតម្រង់ឲ្យសត្វនឹងឯងបានរីកចម្រើនបានត្រឹមត្រូវមានគតិល្អហើយសិលនេះឯងជាគ្រឿងប្រដាប់ជាគ្រឿងលម្អដល់ប្រសើរក្រៃលែងគ្មានអ្វីប្រៀបបានទេហើយលោកប្រៀបឧបមាសិលនេះប្រៀបដូចជាអលង្ការដែលយើងពាក់នៅក្នុងខ្លួនទោះបីជាយើងនឹងឯងគ្មានគ្រឿងអលង្ការពាក់លម្អខ្លួនក៏ដោយសីលังអលង្ការោសិលនេះជាអលង្ការរបស់សប្បុរសសប្បុរសទាំងឡាយមានសិលជានេះជាប្រធានមានសិលជាទីពឹងសប្បុរសទាំងឡាយមានការឲ្យទានមានការចូលចិត្តក្នុងការចែកបិទទានសប្បុរសទាំងឡាយរមែងតែស្រឡាញ់នឹងការរក្សានៅសិលហើយមានការចម្បានមេត្តាភាវនាគប់ផ្សំជាមួយនឹងការឲ្យចិននោះផងដែរប៉ុន្តែអនុមោទនីកន្លះម៉ោងល្មមរៅរៀងទៅស៊ីទៅស៊ីរកកន្លែងចប់កុំនៅយូរពេកចេះណាឃើញប្រែជើង3ដងទៅហើយ4ដងហើយក៏មិនដឹងទេនេះទាំងកន្លះម៉ោងណាអាត្មាស្បទេសនាតិចបំផុតក៏40នាទីដែរ
ឥឡូវទៅបានកន្លះម៉ោងយាយតាដូចប្រែជើងច្រើនដងហើយស្អុះយាយហ៎អាត្មាស៊ូត្រង់ត្រង់យើងហ្មងអត់ចូលសិតស៊ូលាក់ទេស៊ូត្រង់ត្រង់យើងហ្មងអត់អីខ្ញុំត្រង់បន្តិចទៀតមកទាំងហើមទៀតដល់ហើយមកទាំងហើមទៀតចាប់ហើយអញ្ចឹងអាត្មានិយាយមកប៉ុណ្ណេះក៏ញាតិញោមពុទ្ធបរិស័ទយល់បានច្រើនប៉ុណ្ណោះតកតងជាមួយនឹងការរស់នៅហើយនឹងការកំណត់ដឹងនៅរូបរាងកាយនិងការជីវិតរស់នៅប្រចាំថ្ងៃងាករេមកពិធីបុណ្យរបស់ញាតិញោមបុណ្យ100ថ្ងៃឬក៏បុណ្យ7ថ្ងៃឬក៏យើងហៅថាបុណ្យតកេណានុពទានបុណ្យតកេណានុពទានញាតិញោមប្រជាពុទ្ធបរិស័ទទាំងឡាយហើយព្រះសម្មាសម្ពុទ្ធព្រះអង្គថាព្រះលោកថាញោមណាមិនថាថាទេណាបញ្ជាក់ហើយបុណ្យតកេណានុពទានព្រះអង្គសម្ដែងថាត្រូវប្រកបដោយហេតុ3អង្គសំកាត់សំទោសប្រកបដោយហេតុ3និងអង្គ2ញោមណាទីកកិច្ច2ហេតុ3បានដូចគ្នាកិច្ច2ហេតុ3នឹងទី1អចិន្នកិច្ចប៉ុណ្ណាអចិន្នកិច្ចកិច្ចដែលយើងត្រូវសន្សំសិនដោយកូនចៅប្រុសស្រីអញ្ចឹងណាបើចង់បានបុណ្យនឹងជួយចំពោះឪពុកម្ដាយចង់បានបុណ្យនឹងជួយចំពោះលោកឪពុកចង់បានបុណ្យជូនចំពោះម្ដាយត្រូវតែធ្វើបុណ្យនេះឲ្យកើតឡើងចំពោះខ្លួនយើងសិនហើយបុណ្យនេះកើតឡើងនៅក្នុងវិយាវចៈក្តីនៅក្នុងការទំនប់បំរុងរបស់យើងទាំងអស់គ្នានេះចំពោះព្រះភិក្ខុសង្ឃចំពោះភ្ញៀវកិត្តិយសសុទ្ធតែបានបុណ្យជាពិសេសគឺបុណ្យនេះកើតឡើងពីដែលយើងបានបំពេញនៅបុណ្យមានការស្ដាប់ធម៌មានការឲ្យទានជាដើមនៅក្នុងនេះណានៅក្នុងនេះព្រះអង្គសម្ដែងថាបុណ្យណាកើតឡើងតាមរយៈចិត្តមនុស្សនឹងដោយសារការរីករាយការចាស់ថ្លានឹងបុណ្យនឹងកើតឡើងហើយយើងចែករំលែកបុណ្យនឹងឧទ្ទិសជូនចំពោះមាតាបិតារបស់យើងមានមាតាបិតាគ្រូឧបជាយាចាជាពិសេសទៅលោកតាវ៉ែនវ៉ុននេះដែលកត់ឆ្លាប់មរណភាពទៅហើយនឹងគឺកូនចៅនឹកឃើញជូនបុណ្យនឹងចំពោះគាត់អញ្ចឹងបានមុនដែលលោកសោតមុនត្រូវសំសិលមុនវេផតតាហាប្រគេនប្រសងគឺសំសើសិនដោយសារយើងមានសិលហើយយើងជាអ្នកមានបុណ្យហើយយើងឧទ្ទិសបុណ្យនោះដល់បុគ្គលអ្នកស្លាប់ដែលលោកឲ្យឈ្មោះថាឧទ្ទិសកិច្ចអញ្ចឹងទី1គឺអចិន្នកិច្ចកិច្ចសន្សំបុណ្យហើយបានបុណ្យហើយត្រូវធ្វើកិច្ចទី2គឺឧទ្ទិសកិច្ចចំណែកចំណុចហេតុទាំង3ទី1ព្រះអង្គសម្ដែងថាបេតាណង្គអនុមោទនេអ្នកបុគ្គលអ្នកស្លាប់នោះត្រូវតែចាំទទួលត្រេកអរជ្រះថ្លាអនុមោទនីនិងបុណ្យកុសលដល់ខ្លួនឯងប៉ុណ្ណោះចំណុចទី1ហើយចំណុចទី2ទីអកណតិសេនៈទេយុក្រុមគ្រូសាប្រុសស្រីទាំងឡាយចូលមកបំពេញបុណ្យឲ្យអត់ទើផលទៀនលោកគ្រូអាចារ្យក៏នាំវេនាំថាឲ្យអញ្ចឹងក្នុងនាមយុជកោតចង់បានបុណ្យជូនឪពុកជូនម្ដាយត្រូវតែថ្លាតាមទុតិវេតាមគាត់តាមការដឹកនាំរបស់លោកគ្រូអាចារ្យចំណុចទី3តក្កណិយសម្បតិយរតិវធុតិវធរបស់ញាតិញោមនិយាយទៅថាបច្ច័យ4របស់ញាតិញោមបាយទឹកនំចំណីត្រីសាច់សម្ពុតខោអាវស្បែកបច្ច័យលុយកាក់គ្រប់សពបែបយ៉ាងធ្វើចំពោះបុគ្គលអ្នកមានសិលមានព្រះភិក្ខុសង្ឃអង្គសាមណេរជាដើមដែលជាលោកជាអ្នកត្រោតត្រង់សម្ពុតកាសាយៈណាគឺធ្វើទៀនចំពោះលោកទៅបន់នឹងនឹងប្រកាសជាសម្ដេចបានដល់បុគ្គលអ្នកស្លាប់ញាតិប្របាទបំពិសាញាតិញោមពុទ្ធបរិស័ទទាំងឡាយហើយ
ធ្លាក់ទៅកើតជាប្រាត់អស់រយនៃឆ្នាំហើយអត់មានអ្វីបរិភោគទេយាយញោមសម័យថ្ងៃមួយញាតិរបស់ប្របាទពឹងពិសា500រូបដឹងថាប្របាទពឹងពិសាព្រះអង្គក្រុងឯកនគរនឹងមួយមកយំសោកបោកខ្លួនជុំវិញព្រះនគរហ្នឹងថាពេលហ្នឹងប្របាទពឹងពិសាលោកភ័យផងខ្លាចផងព្រឹកឡើងរុះរាន់ចូលទៅវត្តចិត្តបុណ្យដើម្បីក្រាបបង្គំទូសួរចំពោះព្រះសម្មាសម្ពុទ្ធផន្តេភគវីបបិទ្ធឲ្យចម្រើនហើយកាលពីយុគមិញខ្ញុំព្រះអង្គលើសំឡេងមួយគូឲ្យខ្លាចដែលមកយំស្រែកបោកខ្លួនជុំវិញព្រះនគររបស់ខ្ញុំព្រះអង្គតើសំឡេងនោះជាសំឡេងអ្វីទៅព្រះអង្គសំដៅថាមនីមហារាជនោះឯងជាសំឡេងរបស់ពួកប្រាជ្ញទាំងឡាយដែលជាញាតិរបស់ព្រះអង្គគឺញាតិទាំង500របស់ព្រះអង្គញាតិរបស់ព្រះអង្គអត់មានអ្វីបរិភោគអស់រយឆ្នាំហើយព្រះអង្គអញ្ចឹងគេមកហ្នឹងគេចង់បានចំណីអាហារបរិភោគហ្នឹងហ៎ការនោះគាត់បានញោមណាប្រើស្លាប់ទៅហើយអាចមកយំទាបាយបានណាហើយយើងការនោះព្រះនៅអត់អីទេតែបើយើងឥឡូវនេះហ៊ានតែប្រាច់មកយំជុំវិញទាំងហ្នឹងប្រកាសជាថាខ្មោចលងហើយហើយតាមស្រួលស្រួលដាក់មេប្រូចទៀតនោះលែងហ៊ាននៅទាំងទៀតនោះនឹងសម័យយើងបច្ចុប្បន្នគ្មានព្រះសួរអញ្ចឹងសម័យហ្នឹងព្រះអង្គថាជាពួកប្រាច់របស់ញាតិរបស់ព្រះអង្គធ្វើបន់ទៅព្រះអង្គបន់តៈកណ្ដាលនៅប្រទៀនណាព្រះអង្គនិមន្តប្រសង់ទៅឆាន់ទៅហើយធ្វើផតតាហាទៅពេលនឹងប្របាទពើវិសាញាតិញោមពុទ្ធបរិស័ទទាំងឡាយក៏និមន្តប្រសង់នឹងជាច្រើនអង្គដើម្បីធ្វើទៀនប៉ុន្តែលោកចន្លោះថាធ្វើទៀនដែរប៉ុន្តែធ្វើទៀននឹងលោកអត់ចូលមកប្រគេនទៀននឹងទេលោកឲ្យអាមាត្យឲ្យស្រីស្នំក្រមការនឹងធ្វើជំនួសព្រះអង្គនៅក្នុងរាជវាំងក្នុងតំណាក់នោះអត់ខ្វល់មកធ្វើបុណ្យនឹងទេដល់តែពេលយប់ឡើងព្រះអង្គឮសំឡេងពួកញាតិរបស់ព្រះអង្គនឹងមកយំញែកបោកខ្លួនទៀតញាតិញោមពេលនឹងហើយដែលបានហីប្រពន្ធថាធ្វើបុណ្យទៅបុណ្យនឹងបានដល់ពួកប្រែតប្រកាសជាពួកប្រែតនឹងឯងឈប់យំមកហាត់អីឮសំឡេងយ៉ាងទៀតទៅទូស៊ូព្រះម្ដងទៀតព្រះអង្គហើយព្រះអង្គកាលព្រះអង្គមានពុទ្ធិកាថាឲ្យធ្វើបុណ្យឥឡូវខ្ញុំព្រះអង្គធ្វើបុណ្យហើយព្រះអង្គប៉ុន្តែសំឡេងដោះអាក្រក់សំឡេងតែយំជុំវិញព្រះនគរនៅតែលើព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថានេះមកពីមហារាជនឹងឯងធ្វើបុណ្យដែលមិនប្រកបដោយតក្កិណានុពទានអង្គរបស់តក្កិណានុពទានអញ្ចឹងព្រឹកឡើងប្របាទពើមពិសិដ្ឋនឹងអរតនិមົນព្រះសម្មាសម្ពុទ្ធទៅទទួលភ័ត្រដោយព្រះអង្គចូលទៅចាត់ចែងរៀបចំនៅវាយានៅចង្ហាន់បណ្ឌបាទគ្រប់សពបែបយ៉ាងដោយខ្លួនព្រះអង្គផ្ទាល់ញាតិញោមចាត់ចែងចង្ហាន់បណ្ឌបាទនោះដោយខ្លួនព្រះអង្គផ្ទាល់ហើយបានវេថ្វាយចំពោះព្រះភិក្ខុសង្ឃដែលមានព្រះសម្មាសម្ពុទ្ធជាប្រធានពេលនឹងឯងពួកប្រាជ្ញទាំងឡាយគឺត្រេកអរនៅអំពើជាកុសលរបស់មហាព្រះបាទពំពិសាហ្នឹងមហារាជហ្នឹងរីករាយប៉ុនពេលហ្នឹងប៉ុននឹងឧបត្ថម្ភគ្រប់គ្រងដល់ពួកប្រែតនឹងឲ្យរួចអត្តភិបិប្រែតមានអាហារបរិភោគគ្រប់គ្រាន់ត្រង់នេះសពអាត្មាសូមបញ្ជាក់ថាប៉ុនកុសលពេលខ្លះកូនចៅប្រុសស្រីរវល់ជាមួយនឹងការធ្វើទទួលបដិសន្ធារកិច្ចភ្ញៀវមិនសូវខ្វាយខ្វល់ជាមួយនឹងការពិធីសាសនាអីទេចង់លោកសំសិលចង់លោកសូត្រមន្តចង់លោកវេចង្ហាន់លោកប៉ុណ្ណាក៏អត់ខ្វល់ទេណ៎
អត់ខ្វល់ទេអញ្ចឹងបានជាលោកគ្រូអាចារ្យចេះតែហៅអើយអ្នកដាំបុណ្យឡើងមកក្នុងលើផ្ទះឡើងមករោងបំដើម្បីស្ដាប់ធម៌ស្ដាប់ធម៌ដើម្បីបានបុណ្យវេចង្ហាន់ប្រសិនដើម្បីបានបុណ្យសំសិតដើម្បីបានបុណ្យហើយបានបុណ្យនឹងឧទ្ទិសដល់បុគ្គលអ្នកស្លាប់មានមាតាបិតាជាដើមអាត្មាសូមលើករឿងតូចមួយទៀត40នាទីទៅហើយយាយអើយសូមមួយទៀតទៅចាប់ហើយមួយទៀតញាតិញោមពិខុសង្ឃមួយអង្គមកពីភ្នំសានវាសីញាតិញោមពិខុសង្ឃនឹងនិមន្តមកតាមផ្លូវញាតិញោមមកហើយតាមផ្លូវសានវាសីនឹងស្រាប់ទៅលើសម្រៃស្រែកឡើងលោកម្ចាស់ឈប់សិនលោកម្ចាស់ឈប់សិនហើយលោកខំរមើលទេផ្លូវមកពីភ្នំដូចជាគ្មានមនុស្សទេហើយសំឡេងអីស្រែកនឹងលោកខំរមើលរមឃើញរមឃើញតែបើអាត្មាវិញពេលនោះប្រហែលជាបានសួររកអ្នកណាមកទេយ៉ាងដាក់មេប្រូចទៅហើយប៉ុន្តែលោកសួរអ្នកណាសួររកអាត្មាររមើលមិនឃើញទេស្រាប់តែពួកប្រែតជាញាតិរបស់ព្រះអង្គត្រូវជាបងប្រុសរបស់លោកកាលពីនៅរស់ថាព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គនេះនៅទីនេះមែនហ្នឹងពេលគេឲ្យឃើញណាវាសំខាន់គេឲ្យឃើញនឹងទៀតណាញាតិញោមយើងសាកសម័យមើលពេលឃើញពេលហ្នឹងមិនទៅរូបប្រែទៅញាតិញោមបើថាតាជក់នៅអាក្រក់ប៉ុណ្ណឹងនៅស្អាតណាប៉ុន្តែពួកប្រែនឹងអាក្រក់ជាងតាជក់នឹងរាប់ម៉ឺនដងទៀតថាខ្ញុំព្រះអង្គនឹងព្រះអង្គហើយជាបងរបស់ព្រះអង្គកាលពីនៅរស់ឥឡូវទៅធ្លាក់ខ្លួនមកកើតជាប្រែសំបីតែញោមប្រុសញោមស្រីរបស់ព្រះអង្គមកក៏តើកើតជាប្រែដែរអត់គឺណាព្រះអង្គអញ្ចឹងសូមលោកម្ចាស់ចូលរចង្ហាន់បណ្ឌបាតឲ្យខ្ញុំព្រះអង្គបានបរិភោគផងលោកលឺប៉ុណ្ណឹងញាតិញោមអ្ហ៎ស្វាស្វែងទៅដល់គាត់មានចំណុំសង្ឃទៅដើរបណ្ឌបាតបានចង្ហាន់វេថ្វាយសង្ឃទិសផលទៀនដល់ក្រុមញាតិរបស់ព្រះអង្គលោកទៅដងទឹកថ្វាយប្រសង់លោកទៅយកឈើយកអីហ្នឹងធ្វើជាកុតសំណាក់តូចតូចទៅប្រគេនប្រសង់ហើយអតិថផលទៀនដល់ឪពុកម្ដាយរបស់លោកកាលនៅរស់ហ្នឹងព្រមនឹងបងប្រុសហ្នឹងដែលលោកវេចង្ហាន់ហ្នឹងបានជាអាហារបរិភោគដល់ពួកប្រែតនៅពេលដែលលោកដងទឹកថ្វាយសង់វេប្រគេនសង់បានជាស្រះបោករណីគឺស្រះទឹកទឹកដើម្បីឲ្យពួកប៉ុណ្ណឹងបរិភោគផឹកដុសលាញរូបរាងកាយហ្នឹងទៅលោកកសាងកុដិសាលាកុដិតូចតូចថ្វាយសង្ឃនឹងបានជាទីសេនាសនៈរបស់ក្រុមញាតិរបស់ព្រះអង្គនេះសបញ្ជាក់ថាលោកសូមបិទលោកលួនឯងតជាសង្ឃនឹងហើយក៏លោកធ្វើបុណ្យជាមួយព្រះសង្ឃដែរញាតិញោមណាធ្វើបុណ្យជាមួយនឹងព្រះសង្ឃដែរទើបបុណ្យនឹងសម្បាច់ទៅដល់បកគោអ្នកស្លាប់នៅក្នុងតរៈកុដិសោតព្រះអង្គសម្ដែងហើយសង្ឃមហិសុបតតិតាទីខរតੰហេតាយស្ថានសាឧបកបតិទៀននោះដែលតម្កល់ល្អហើយនៅក្នុងសង្ឃថ្វាយហើយដល់សង្ឃទៀននោះនឹងចូលទៅសម្ដែងតាមឋានដល់បុគ្គលអ្នកស្លាប់មានមាតាបិតាគ្រូឧបជ្ឈាយាចារ្យដើមអញ្ចឹងបានបន់បច្ច័យ4តក្កណានុបទានចំណានបច្ចុនកតញ្ញុកតវេទីបន់គ្រប់សពបែបយ៉ាងទាំងអស់
ត្រូវការប្រសងនឹងជាស្រែទៀនដើម្បីញាតញោមផ្ញើទៀននឹងចំពោះប្រសងតាមរយៈប្រសងអតិថិហោទៀននឹងដល់បុគ្គលអ្នកស្លាប់ហើយបុគ្គលអ្នកស្លាប់នឹងដើរសម្រេចនៅផលដែលញាតញោមបានផ្ញើទៅឲ្យជាក់ជាមិនខានតាមរយៈព្រះសង្ឃប៉ុណ្ណោះអនុមោទនីពុទ្ធបូជាមហាដៃជោបូជាពុទ្ធមានដៃជះច្រើនធម្មបូជាមហាបញ្ញោបូជាពធរមែងមានបញ្ញាច្រើនសង្ឃបូជាមហាធនណងការបូជាចំពោះព្រះសង្ឃរមែងមានទ្រព្យសម្បត្តិច្រើនអនុមោទនីប៉ុណ្ណឹងហើយឡៃបន្តទៀតហើយនិយាយប្រែជើងតែ3ដងទៅហើយនិយាយព្រំអាត្មាក៏លែងនិយាយដែរមើលទៅទោះចលឹះនឹងក៏លែងបានដែរអញ្ចឹងខុសត្រូវលិចលើស្មារក្រមលឹះលុះខ្វះខាតពាក្យសម្ដីត្រង់ណាមិនកប់នឹងទឹកចិត្តទឹកបតីរបស់ញោមញាតជាម្ចាស់ផ្ដាំទានប្រធានផ្ដាំបុណ្យយាយតាប្រុសនោះក៏សូមមេត្តាករណខន្តីអភ័យអត់ទោសដល់សេចក្ដីអនុគ្រោះជាចុងក្រោយសូមប្រមាណប្រមូលកងការមហាកុសលដែលកើតឡើងអំពីធម្មទានដែលកូនក្រុមគ្រូសាប្រុសស្រីទាំងឡាយបានបំពេញក្នុងឱកាសនេះសូមអធិជូនចំពោះលោកតាបាសកវ៉ែនវូនដែលទទួលមរណភាពទៅព្រមទាំងយន្តការទាំង7សន្តានយន្តការក្នុងសង្សារវដ្តទាំងអស់សូមឲ្យបានចំណៃបុណ្យបានជាម្ចាស់រួចផុតចាកទុក្ខជាពិសេសជ័យតាប្រុសស្រីប្រជាពុទ្ធបរិស័ទបានស្ដាប់នៅពធទោះជាមានការប្រែប្រួលខ្លាំងបន្តិចក៏ពិតមែនប៉ុន្តែចិត្តជាថាក្នុងការសន្និបធម៌សូមបានសុខៈសុខខាងសុខតាសុខតាំងសុខចំណាសុខចំណាសុខកើតសុខកើនសុខកាយសុខចិត្តសុខគំនិតសុខប្រាជ្ញាសុខវិជ្ជាសុខសម្ដីបានជប់ប្រទះនៅពុទ្ធវរមង្គលពព្រះទាំង4ប្រការគឺអាយុវណៈសុខៈបលៈកំបីឃ្លាតឃ្លាតតែទៅជាប្រការៈដតីឡាយអនុមោទនីអញ្ញធម្មទេសនារីកាសម្ដែងនៅបទទេសនាសមតាសន្នមត្តនិតតាបញ្ចប់តែប៉ុណ្ណេះឯងអេវាំងសាធុសាធុសាធុក្រំតែបានលើក៏ចាំជាច្បាំងតាមដែងការព្រះ